បាទអញ្ញាតគ្រប់ជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Daily ទៀតហើយបាទទម្លាក់នៅអត្ថបទដកស្រង់ខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1មិនគួរសោះបែកអ្នកម្ដាយនិងកូនស្លាប់គោលើគ្នាក្នុងបន្ទប់ទឹកក្រោយពុលក្លិនថ្នាំដែលទិញមកដាក់រុនបង្ហូរក្នុងបន្ទប់ទឹកកុំឲ្យស្ទះនោះបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីហេតុការណ៍ផ្ញើផើនិងមិនគួរឲ្យជឿដែលបានកើតឡើងករណីម្ដាយនិងកូនស្រី3នាក់បានស្លាប់គោគ្នាក្នុងបន្ទប់ហេតុការណ៍ខាងលើនេះបាទដូចជាកើតឡើងនៅឯប្រទេសថៃនោះទេដោយសារតែពុលថ្នាំដាក់បន្ទប់ទឹកដាក់កុំឲ្យស្ទះលូណាបាទតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានលម្អិតដូចតទៅថ្មីៗនេះមានហេតុការណ៍ដ៏គួរឲ្យរន្ធត់មួយបានធ្វើឲ្យកក្រើកបណ្ដាញសង្គមប្រទេសថៃដោយមានម្ដាយនិងកូនស្រី2រូបបានដួលស្លាប់ក្នុងបន្ទប់ទឹកជាបន្តបន្ទាប់ដោយសារតែពុលសារធាតុសូដ្យូមអ៊ីដ្រូសែនដែលទិញដាក់ក្នុងរន្ធបង្ហូរទឹកដើម្បីកុំឲ្យស្ទះហេតុការណ៍ខាងលើនេះបានកើតឡើងនៅក្នុងផ្ទះមួយកន្លែងនៅខេត្តឈុនបុរីនៃប្រទេសថៃបើតាមព័ត៌មានឲ្យដឹងថាស្ត្រីជាម្ដាយមានអាជីពជាប៉ូលីសមានវ័យ66ឆ្នាំរីឯកូនស្រីច្បងវ័យ34ឆ្នាំនិងកូនស្រីពៅវ័យ25ឆ្នាំអ្នកទាំង3នាក់ត្រូវបានគេឃើញប្រទះដេកស្លាប់ជាមួយគ្នាក្នុងបន្ទប់ទឹកនៅក្នុងផ្ទះនាថ្ងៃទី11ខែសីហាឆ្នាំ2024កន្លងទៅក្នុងនោះមានក្រុមសង្គ្រោះបានចុះទៅជួយសង្គ្រោះជីវិតពួកគេផងដែរប៉ុន្តែជាអកុសលម្ដាយនិងកូនចំនួន3នាក់ទៀតបានបាត់បង់ជីវិតទៅជាមួយគ្នាទៅហើយតាមការសន្និដ្ឋានរបស់ប៉ូលីសឲ្យដឹងថាការស្លាប់របស់ម្ដាយនិងកូនទាំង3នាក់អាចបណ្ដាលមកពីការស្រូបសារធាតុសូដ្យូមអ៊ីដ្រូសែននោះតែម្ដងក្រោយពេលកូនស្រីច្បងបានយកទៅចាក់ក្នុងរន្ធបង្ហូរហើយនាងក៏បានបិទទ្វារបន្ទប់ទឹកកូនស្រីពៅក៏បានចូលទៅដោយមិនដឹងថាមានសារធាតុនេះនៅក្នុងនោះឡើយឬក៏បានពុលសន្លប់ស្មារតីក្រោយមកម្ដាយនិងបងស្រីឃើញក៏ចូលទៅជួយតែចៃដន្យក៏បានស្រូបយកសារធាតុដូចគ្នាទើបបណ្ដាលឲ្យបាត់បង់ស្មារតីហើយបន្ទាប់មកក៏បានស្លាប់ទាំងអស់គ្នាតែម្ដងប្រិមិត្តនេះគឺតកតើនឹងករណីហេតុការកើតឡើងនៅឯប្រទេសថៃដែលយើងគួរតែប្រុងប្រយ័ត្នករណីទិញថ្នាំបាទយកមកដាក់រុនលូកុំឲ្យស្ទះណាវាមានបញ្ចេញសារធាតុពុលបាទសូដ្យូមអ៊ីដ្រូសែនហើយ3នាក់ម្ដាយនិងកូននឹងបាននៅផ្ទះជាមួយគ្នាដំបូងឡើយគ្រាន់តែបាត់បង់ស្មារតីពុលទុនដៃទុនជើងអញ្ចឹងណាអត់មានអ្នកជួយក៏បាទស្លាប់បាត់ទៅអកូនប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតមានការវែកញែកច្រើនក្រោយ DJ ដាណាស្ងប់ស្ងាញ់ពីទេពកសលលោកវ៉ាន់ដាតែមិនពេញចិត្តការបង្ហាញបារីនិងគ្រឿងសង្វឹងក្នុងនាមជាពិធីការនីម្នាក់ដែលមិនទទួលការផ្សព្វផ្សាយគ្រឿងសង្វឹងនិងបារីថ្មីថ្មីនេះ DJ ណាណាបានបង្ហាញទស្សនៈរបស់ខ្លួនដែលបានចេញមកទៅសើពីទេពកសលនិងសមត្ថភាពរបស់តារារ៉េបវ៉ាន់ដាតែយ៉ាងណាអ្នកនាងក៏មិនពេញចិត្តនៅចំណុចទាំងនេះរបស់តារារ៉េបវ័យ27ឆ្នាំនេះផងដែរគណៈដែលមហាជនជាច្រើនបានសាទរនិងមានមោទនភាពចំពោះតារារ៉េបលោកវ៉ាន់ដាដែលមានឱកាសបានចូលរួមនៅក្នុងពិធីដ៏អស្ចារ្យបិទបញ្ចប់កីឡាអូឡាំពិកនៃរដូវក្តៅកាលពីពេលថ្មីៗនេះក្នុងនោះមិនខុសពីអ្នកដតី DJ ណាណាបានបង្ហាញការសរសើរចំពោះសមត្ថភាពរបស់វ៉ាន់ដាតែយ៉ាងណាអ្នកនាងបានលើកឡើងចំចំថាមិនពេញចិត្តនឹងការបង្ហាញបារីនឹងគ្រឿងសង្វឹងក្នុង MV ដូចជាណានាបានរៀបរាប់នៅក្នុងសម្ដីថាមិនចូលចិត្តតែមួយគឺបង្ហាញបារីនឹងគ្រឿងសង្វឹងក្នុង MV នាពេលកន្លងមក
តែក៏មិនអាចបដិសេធទេពកោសល្យនិងសមត្ថភាពរបស់គាត់ដែរហើយការសម្ដែងមួយនេះពិតជាគួរឲ្យស្ងប់ស្ងាញ់មែនទែនសង្ឃឹមថាមនុស្សមានឥទ្ធិពលទាំងឡាយនឹងព្យាយាមបង្ហាញគំរូល្អល្អដល់ក្មេងៗជំនាន់ក្រោយសាររបស់ DJ Nana ក៏មានអ្នកគាំទ្រនិងអ្នកមិនពេញចិត្តដែលម្នាក់ៗបានចូលខមមិនជាច្រើនទៅតាមការយល់ឃើញរៀងៗខ្លួនដោយបានលើកឡើងថាតើសារគួរឲ្យតើសារឲ្យដាច់បើចង់បង្អាប់ឬផ្ដល់មតិសមត្ថភាពអីក៏អាចនិយាយផ្ទាល់នឹងគាត់បានក៏ដែរតើសារឲ្យបង្អាប់គេព្រមគ្នាអត់ល្អមើលសោះមនុស្សហៃអើមិនចូលចិត្តតនឹងមើលឃើញនៅចំណុចអវិជ្ជមានមុននឹងចេញបាត់មួយមួយត្រូវមានឧបសគ្គជាមុនសិនបងសំខាន់លើយើងខ្លួនឯងមានការកឹតចំណងចំណូលចិត្តបែបណាមិនមែនក្មេងៗចំនួនក្រោយសត្វតែយកអាយដលជាគំរូធ្វើតាមអាយដលនោះទេពេលខ្លះតួតារាមិនបង្ហាញប៉ុន្តែមជ្ឈដ្ឋានជំនាញខ្លួនពួកគាត់មានការផឹកស៊ីជក់ទុកឲ្យគាត់មើលជាប្រចាំទៅហើយហើយបើអ្នកខ្លះចូលចិត្តផាប់ហាងភោជនីយដ្ឋានផឹកស៊ីយកកូនទៅជាមួយគាត់តាំងពីអាយុមួយខួបជាងម្ល៉េះជាពិសេសការប្រគំតន្ត្រីខនសឺតគឺសត្វតែដាក់តក់ស្រាបៀម្នាក់ម្នាក់យកកូនទៅមើលនឹងទៅផឹកនៅនឹងមុខក្មេងៗនឹងឯងខ្លះទៀតពុំគួរបន្ទោសអ្នកដតៃឡើយប៉ុន្តែគួរមានការអប់រំលើគ្រួសារយើងល្អប្រពៃទៅជាការល្អខ្ញុំចូលចិត្តនៅទេពកោសលតែខ្ញុំមិនចូលចិត្តនៅការបង្ហាញស្រាបារីជាដើមជាមួយនឹងការខមមិនលើកឡើងរបស់មហាជនធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ដូចជាណានាក៏បានតបវិញថាបងប្អូនអើយតាមពិតខ្ញុំពិតជាចង់សរសើរសមត្ថភាពរបស់គាត់ណាដល់ថ្នាក់ទូបីខ្ញុំមិនពេញចិត្តចំណិចណាក៏ដោយក៏នៅតែស្ងប់ស្ងាញ់សម្ដែងដ៏អស្ចារ្យមួយនេះកើតដែលមនុស្សដែលមិនចូលចិត្តយើងនៅតែសរសើរយើងមានន័យថាយើងពូកែមែនតែនហើយអ្នកចូលចិត្តយើងសរសើរយើងជារឿងធម្មតាគេមិនចូលចិត្តយើងនៅតែសរសើរនោះជារឿងដែលល្អតើពេលខ្ញុំហាត់ប្រាណក៏ខ្ញុំរំរេបក៏ដែរព្រោះវាពិតជាព្រោះមែនគ្រាន់តែខ្ញុំមិនអាចសរសើរតែមួយមុខបានទេព្រោះខ្ញុំខ្លាចគេច្រឡំថាខ្ញុំគ្រប់គ្រងគ្រប់រឿងដែលគាត់ធ្វើសូមចាត់ទុកវាគ្រាន់តែជាសំណុំពររបស់ពលរដ្ឋម្នាក់តែប៉ុណ្ណោះណាបេះប្រិមិត្តនេះគឺតើតើនឹង DJ ណាណាឃើញថាបង្ហាញការគ្រប់គ្រងដល់លោកបណ្ដាដែលមានសមត្ថភាពបាទបង្ហាញវត្តមាននៅក្នុងព្រឹត្តិការណ៍នៅប្រទេសបារាំងតែយ៉ាងណាក៏មានការមិនពេញចិត្តបាទនៅចំណុចតូចមួយចំនួនដូចជាការបង្ហាញបរិយាស្រានៅក្នុង MV ឯដើមបាទអរគុណប្រិមិត្តជួយមកជួបនៅអត្តបទខ្លីទាំងពីរនេះ